ក្រុមអ្នកស្រាវជ្រាវជំនាញចិត្តចិនមួយក្រុមទទួលបានលិទ្ធផលជោគជ័យពីការតាមដានក្លារខិនដោយគម្រោងនៃពីភិយុប្រតិជនតាមរយៈការតាមដានផ្នែករណបដែលជារបបគំហើញដ៏សំខាន់នៅក្នុងការតាមដានសត្វព្រៃជាមួយនឹងការអនុវត្តបច្ចេកវិជាផ្នែករណបនៅក្នុងប្រទេសចិនសហការឧបត្ថម្ភដោយធនធានគីអភិវត្តជនប័ត្រនឹងកសកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម អំពីទទួលបានការយល់ព្រមពីរដ្ឋបាលប្រៃឈើក្នុងវិ е ស្មៅចិត្តចិនដំណបានអភិរក្សធម្មជាតិឈីលៀនសានក្នុងវិជាស្ថានស្រាវជ្រាវសัตว์ប្រៃនៅសាកលវិទ្យាល័យប្រៃឈើប៉េកាំងបានរួមគ្នាបើកដំណើរការផ្កាយរណបតាមដានក្លាររខិនដែលចាប់ផ្ដើមនៅដើមឆ្នាំ2021លោកស៊ូខុនប្រធានវិជាស្ថានស្រាវជ្រាវសัตว์ប្រៃនៅសាកលវិទ្យាល័យប្រៃឈើប៉េកាំងបាននិយាយថាការតាមដានតាមរយៈផ្កាយរណបអំពីក្លាររខិនអស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែស្ថិតនៅក្នុងក្រមការរិទ្ធិបិទយ៉ាងច្រើនដោយសារតែក្លាររខិននេះគឺជាសត្វដែលមានការការ ពីលំដាប់ថ្នាក់លេខ1នៅក្នុងប្រទេសជិនដែលធ្វើឲ្យយើងប្រឈមនឹងហានិភ័យខ្លះក្នុងការចាប់វិសម្រាប់ធ្វើការពិសោធន៍ ការតាមដាននេះធ្វើឡើងនៅក្នុងគបំណងពង្រឹងការត្រួតពិនិត្យនឹងខ្សែជ្រៅអំពីអេរយាប័ត្ននឹងជំរករបស់ Claraken និងដើម្បីការពីប្រភេទសត្វដែលជិតផុតពូជកັນតែប្រសើរតនន័យដំបងដែលប្រមូលបានដោយប្រព័ន្ធផ្កាយរណបត្រូវបានអ្នកជំនាញຈັດតុកថាជារបបគំភើយដ៏ល្អប្រៀបធៀបទៅនឹងគណនត្រាវិជាសាស្រ្តពីមុន Claraken ៣ក្បាលដំបងដែលចាប់បានសម្រាប់ការតាមដានផ្កាយរណបត្រូវបានដឹកជញ្ជូនទៅក្នុងដំបន់អភិរក្សធម្មជាតិ Chilien San ដែលស្ថិតនៅជាប់ព្រំដែនខេតឈិញហៃនឹងខេតកានស៊ូភីប៊ីយូ ជិញ្ចិនហើយមានអាយុនិងភេទកខគ្រកគ្នាក្លារខិនដែលចាប់បានដំបងជីងីត្រូវបានអ្នកស្រាវជ្រាវដាក់ឈ្មោះថាស៊ូយាទី2គឺក្លារខិនឈ្មោះដែលមានឈ្មោះថាលីងជឺវាត្រូវបានគេរកឃើញនៅពេលវងវែងចូលក្នុងផ្ទះកសិករមួយនៅតំបន់ស្វាយយ័តម៉ងយានហួយនៃទីក្រុងជីងហៃកាពីខៃមីនីឲ្យត្រូវបានចាប់នឹងព្យាបាលដោយមជ្ឈមណ្ឌលសង្គ្រោះសត្វប្រៃជីងហៃមុនពេលវាត្រូវបានដោះលែងចូលទៅក្នុងព្រៃវិញចំណែកការចាប់ក្លារខិនទី3ឈ្មោះណៃអ៊ីនវាមានភាពងាយស្រួលក្នុងការចាប់ដោយសារវា ជាខ្លាចចះខ្លារខិនទាំង3ក្បាលត្រូវបានគេដោះលែងត្រឡប់ទៅក្នុងព្រៃវិញជាមួយនឹងក្រុម laug ភក្រណបហើយក្រុមអ្នកវិទ្យាសាស្ត្របាននឹងកំពុងតាមដានតាមដែនសញ្ញាភក្រណបនឹងធ្វើការសិពអង្កេតនៅនឹងកន្លែងគណៈក្រុម laug ភក្រណបបានបញ្ជូនទីណីត្រឡប់មកវិញក្នុងគោលបំណងស្វែងយល់នឹងការការពារធនិកៈសត្វដ៏ស្រស់ស្អាតនេះ